សូមក្រាបថ្វាយបង្គំសម្តេចទ្រង់ឯកឧត្តមលោកជំទាវអរលោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅថ្ងៃប្រហែលសប្តាហ៍នេះបានវិលមកជួបអ្នកកញ្ញាលោកលោកស្រីប្រិមិត្តយើងសាជាថ្មីដោយថ្ងៃនេះកម្មវិធីនីតិវប្បធម៌ដែលផលិតឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងលើកយកនៅប្រធានបទមួយមកពិភាក្សានោះគឺផ្ដោតសំខាន់ទៅលើប្រវត្តិនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថាតើសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈត្រូវបានបង្កើតឡើងនៅឆ្នាំណាហើយបង្កើតឡើងក្នុងគោលបំណងអ្វីរាល់ចងល់ស៊ីជម្រៅពាក់ព័ន្ធទៅនឹងប្រវត្តិនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនឹងត្រូវបានបកស្រាយដោយលោកសាស្ត្រាចារ្យភេងសីថាដែលជាសាកលវិទ្យាធិការរងនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនិងជាវាគ្មិនដើម្បីបកស្រាយនៅក្នុងកម្មវិធីយើងនេះឱកាសនេះខ្ញុំបាទសូមជម្រាបសួរលោកគ្រូបាទជម្រាបសួរអ្វីដែលជាសំណួរដំបូងរបស់សិស្សនាពេលនេះគឺសិស្សចង់ឲ្យលោកសាស្ត្រាចារ្យជួយបកស្រាយបន្តិចអំពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថាតើសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈរបស់យើងនោះត្រូវបានបង្កើតឡើងនៅឆ្នាំណាហើយបង្កើតឡើងនៅក្នុងគោលបំណងអ្វីសូមជួយលោកគ្រូមុននឹងយើងលើកយកប្រវត្តិរបស់សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈយើងមកជម្រាបជូនខ្ញុំសូមទាញចំណាប់អារម្មណ៍បន្តិចថាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនេះសពថ្ងៃគឺជាស្ថាប័នជាតិតែមួយគត់ដែលបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងវិស័យសិល្បៈវប្បធម៌របស់ជាតិម្ល៉េះហើយតួនាទីដ៏សំខាន់នេះគឺសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានខិតខំបណ្ដុះបណ្ដាលយុវជនកម្ពុជាក៏ដូចជាយុវបញ្ញាជនកម្ពុជាឲ្យស្គាល់នៅអ្វីដែលជាលក្ខណៈជាមូលដ្ឋាននៅក្នុងអត្តសញ្ញាណរបស់ជាតិខ្លួនបាទអញ្ចឹងហើយយើងឃើញថាបើយើងនិយាយពីប្រវត្តិរបស់សាកលវិទ្យាល័យនឹងវិញគឺវាមានការវិវត្តវែងឆ្ងាយណាស់ដែលដើមឡើយនោះគឺថាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនឹងត្រូវបានបង្កើតឡើងនៅក្នុងថ្ងៃទី14ខែធ្នូឆ្នាំ1917តាមបរិយចក្រិតដែលរបស់ប្រកូនណាប្របាទសម្ដេចព្រះស៊ីសុវត្ថិដែលព្រះអង្គមានព្រះតម្រិះបរិយជាអនុញ្ញាតឲ្យបើកជាសាលាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនឹងតែកាលនោះយើងហៅថាសាលាសិល្បៈខេមរៈបាទសាលាសិល្បៈខេមរៈហើយព្រះអង្គបានចំណាយនៅបរិយជាទ្រព្យផ្ទាល់ព្រះអង្គនៅក្នុងការចាត់ចែងកសាងសាកលវិទ្យាល័យសាលាសិល្បៈខេមរៈនេះហើយដែលមានកាលនោះមានលោកបារាំងម្នាក់លោកសូក្រូលីយេគាត់មានភារៈជាអ្នកមើលការខុសត្រូវនៅក្នុងការចាត់ចែងសាងសង់នោះហើយមូលហេតុនៃការសាងសង់សាលានោះគឺដោយសារតែយើងបានដឹងហើយថាស្រុកខ្មែរយើងគឺជាស្រុកដែលមានអរិយធម៌វប្បធម៌ដ៏ចំណាស់មួយម្ល៉េះហើយវាមានភាពសម្បូរបែបនៅក្នុងវិស័យវប្បធម៌សិល្បៈវប្បធម៌នឹងអញ្ចឹងទេយើងក៏បានស្រុកយើងនោះក៏បានឆ្លងកាត់សង្គ្រាមនោះក៏វែងឆ្ងាយដែរយើងឃើញថាតាំងពីសម័យអង្គរក្រោយសម័យអង្គរមកយើងមានការផ្លាស់ប្ដូររាជធានីម្ដងជាពីរដងច្រើនដងម្ល៉េះហើយវាមានសង្គ្រាមពីបរទេសឈ្លានពានផងអីផងហ្នឹងទៅវិស័យសិល្បៈវប្បធម៌ខ្មែរយើងហ្នឹងវាស្ទើរតែនឹងបាត់បង់បាទវាស្ទើរតែនឹងបាត់បង់មួយវិញទៀតនោះគឺថាឥទ្ធិពលនៃបរទេសហ្នឹងសិល្បៈវប្បធម៌បរទេសហ្នឹងវាហូរចូលមកស្រុកខ្មែរលះហើយដើម្បីទប់ស្កាត់ការហូរចូលមកឬក៏ការចម្លងនៃឥទ្ធិពលវប្បធម៌បរទេសហ្នឹងបកូនណារបស់យើងព្រះអង្គលោកមានបរិយាចារតីថាមានបរិយាតម្រេះថាត្រូវតែរៀបចំជាសកលវិទ្យាល័យមួយជាសាលាមួយដើម្បីឲ្យមានបទដ្ឋានថែរក្សានៅវប្បធម៌របស់ជាតិឲ្យបានត្រឹមត្រូវលោកហើយបានព្រះអង្គលោកបរិយាចារអនុញ្ញាតឲ្យ
បង្កើតជាសាលាសិល្បៈខេមរៈនេះឡើងដូចចឹងទៅពេលចាប់ពីពេលនោះមកចាប់ពីពេលដែលយើងបង្កើតជាសាលាខេមរៈសិល្បៈនោះឡើងមកយើងក៏ចាប់ផ្ដើមធ្វើការងារដែលប្រមូលសិល្បករអីផ្សេងៗដែលមានដែលធ្លាប់បម្រើការនៅក្នុងព្រះរាជព្រះបរមរាជវាំងហ្នឹងមកជួយធ្វើការបណ្ដុះបណ្ដាលពួកអីសិល្បករទាំងអស់នោះលោកជាអ្នកដែលបំពេញកិច្ចការនៅក្នុងព្រះបរមរាជវាំងហើយលោកបានស្គាល់ខ្នាតស្គាល់ក្បួនស្គាល់ខ្នាតអីរបស់ខ្មែរយើងត្រឹមត្រូវអញ្ចឹងយើងអញ្ជើញគាត់ពីព្រះបរមរាជវាំងហ្នឹងមកហើយឲ្យគាត់ជួយបណ្ដុះបណ្ដាលដល់យុវជនខ្មែរយើងដើម្បីឲ្យស្គាល់ពីអ្វីទៅជាលក្ខណៈរីវប្បធម៌របស់ខ្មែរយើងតែពិតប្រាកដនោះបាទអញ្ចឹងបានន័យថាយើងបានដឹងទៅអស់គ្នាថាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈពីដើមឡើយនោះគឺមានឈ្មោះថាសាលាសិល្បៈខេមរៈក៏ប៉ុន្តែអ្វីដែលជាចម្ងល់របស់ខ្ញុំមួយទៀតនោះថាហេតុអីនៅពេលនោះសាលាសិល្បៈខេមរៈត្រូវបានជ្រើសរើសទីតាំងឲ្យស្ថិតជិតនឹងព្រះបរមរាជវាំងតាក់ទងទៅនឹងទីតាំងនៃការបង្កើតសាលាសិល្បៈខេមរៈនឹងហើយដែលសពថ្ងៃយើងឃើញថានៅជិតនឹងព្រះបរមរាជវាំងនោះគឺយើងអាចពិនិត្យទៅលើហេតុការណ៍យើងហាក់ទៅពិនិត្យទៅលើហេតុផល2ហេតុផលទី1នោះគឺថាយើងអាចនឹងពិនិត្យទៅលើអរិយធម៌ខ្មែរដែលធ្លាប់មានពីហូរហែមកហើយគឺស្រុកខ្មែរយើងជាស្រុកដែលមានអរិយធម៌ដ៏ចាស់សម័យតាំងពីសម័យបុរាណមកម្ល៉េះហើយវាមានការកសាងប្រាសាទក្តីមានការឆ្លាក់ជាបដិមាក្តីដែលការឆ្លាក់បដិមាក្តីការកសាងប្រាសាទអីនោះវាមានក្បួនខ្នាតបាទមានក្បួនខ្នាតនៃការកសាងនៃការស្ថាបនានឹងម្ល៉េះហើយយើងបានដឹងថាកាលណាដែលមានក្បួនខ្នាតអញ្ចឹងវាតោងទៅមានសាលាដើម្បីបណ្ដុះបណ្ដាលបាទវាតោងទៅមានសាលាបណ្ដុះបណ្ដាលលហើយកាលពីសម័យអង្គរនេះយើងបដិសេធមិនបានទេថាស្រុកខ្មែរនឹងមិនមានសាលាបណ្ដុះបណ្ដាលខាងវិស័យសិល្បៈវប្បធម៌នឹងយើងមិនអាចបដិសេធបានទេពីព្រោះដោយសារយើងឃើញមានបដិមាយើងឃើញមានស្ថាបត្យកម្មប្រាសាទអីជាច្រើនដែលមាននៅក្នុងទឹកដីខ្មែរទី1ទី2ទៀតយើងឃើញថាកំណាយនៅក្នុងវិស័យបុរាណវិទ្យាដែលគេធ្វើកំណាយនៅចិត្តប្រាសាទ2ជាឧទាហរណ៍ទី1គឺចិត្តនៅគេធ្វើកំណែនៅចិត្តប្រាសាទព្រៃមន្ទីហើយដែលប្រាសាទព្រៃមន្ទីនោះជាតាមអ្នកស្រាវជ្រាវគេយល់ថាជាព្រះបរមរាជវាំងជាបរិយតំណាក់របស់ព្រះមហាក្សត្រកាលពីដើមគ្រិស្តកាលពីដើមសតវត្សទី9ក្នុងរាជប្រហែលជាក្នុងរាជប្របាទជ័យវរ្ម័នទី2និងរាជប្របាទជ័យវរ្ម័នទី3ឡើយហើយនៅខាងជើងព្រៃមន្ទីនឹងតិចគេធ្វើកំណែទៅគេប្រទះឃើញមានវត្ថុសិល្បៈមួយចំនួនដែលគេកសាងមិនទាន់ហើយគេឆ្លាក់មិនទាន់ហើយណាបាទគេឆ្លាក់មិនទាន់ហើយគេទើបតែនឹងយកវត្ថុដែលគេកាត់ពីភ្នំពីអីទីថ្មទីអីគេមិនទាន់ឆ្លាក់គេមិនទាន់អីចឹងទៅគេទុកចោលនៅក្នុងក្បែរខាងជើងនៃប្រាសាទព្រៃមន្ទីរនឹងនោះជាភស្តុតាងមួយបញ្ជាក់ឲ្យឃើញថាសាលាដែលបណ្ដុះបណ្ដាលអំពីការបច្ចេកទេសក្នុងការសាងសង់ប្រាសាទហ្នឹងគឺវាស្ថិតនៅភាគខាងជើងនៃប្រាសាទព្រៃមន្ទីរដែលជាមជ្ឈមណ្ឌលកណ្ដាលនៃរាជធានីរបស់ព្រះបាទជ័យមន្ទី2និងព្រះបាទជ័យមន្ទី3ជាងនឹងទៅទៀតយើងឃើញថាមានការធ្វើកំណាយរបស់បុរាណវិទូនៅទីតាំងផ្សេងទៀតគឺនៅខាងជើងប្រាសាទពិមានអាកាសហើយយើងបានដឹងថាប្រាសាទពិមានអាកាសគឺជាព្រះរាជវាំងរបស់ព្រះមហាក្សត្រខ្មែរដែលគង់ប្រថាប់នៅទីនោះក្នុងសម័យអង្គរហើយនៅខាងជើងនោះបន្តិចមកយើងឃើញមានសំណល់វត្ថុសិល្បៈអីផ្សេងៗដែលគេទុកចោលនៅក្នុងការផលិតជាវត្ថុសិល្បៈអីចឹងទៅគេយករបស់ណាដែលល្អល្អនឹងយកទៅប្រើការទៅហើយរបស់ដែលនៅសល់នឹងគេទុកចោលនៅក្នុងនឹងទៅពេលដែលយើងធ្វើកំណាយទៅយើងរកឃើញវត្ថុនឹងដូច្នេះនេះជាភស្តុតាងមួយទៀតបញ្ជាក់ថានៅខាងជើងប្រាសាទពិមានអាកាសឬក៏នៅខាងជើងព្រះបរមរាជវាំងហ្នឹងគឺជាកន្លែងដែលបដិបដា
បានបដិបដាដល់សិល្បករសិល្បករនេះកាលពីសម័យបុរាណនេះផ្ោះតាំងពីដែលយើងឃើញកាលពីសម័យបុរាណមកបាទតែដល់ឡែកមានហេតុផលមួយទៀតដែលនាំឲ្យមានការកសាងសាលារចនានៅខាងជើងព្រះបរមរាជវាំងសម្ងៃហ្នឹងគឺតាក់ទងទៅនឹងវិវឌ្ឍនាការនៃរាជធានីភ្នំពេញបាទនៅពេលនោះនៅក្នុងពេលដែលសាលារចនាចាប់ផ្ដើមកសាងឡើងនៅក្នុងឆ្នាំ1917ហ្នឹងរាជធានីភ្នំពេញនេះគឺត្រូវស្ថិតនៅក្នុងការគ្រប់គ្រងរបស់បារាំងនៅឡើយបាទហើយពេលនោះបារាំងគាត់បានបែងចែករាជធានីភ្នំពេញនេះជា3សង្កាត់ធំធំបាទសង្កាត់ទី1បារាំងលោកហៅថាសង្កាត់ពួកអឺរ៉ុបបាទបាទដោយសារនៅក្នុងទីតាំងនោះមានជនជាតិអឺរ៉ុបគាត់និយមរស់នៅហើយសង្កាត់អឺរ៉ុបនោះគឺថានៅជុំវិញក្នុងបរិវេណជុំវិញវត្តភ្នំយើងហ្នឹងហើយទៅភាគខាងជើងបាទទៅភាគខាងជើងនៅតំបន់នោះគឺពួកអឺរ៉ុបពួកអីដែលមានពួកបារាំងនោះផងដែរគាត់និយមរស់នៅក្នុងទីតាំងនោះបាទអញ្ចឹងទៅគេហៅថាសង្កាត់អឺរ៉ុបហើយកន្លែងដែលសំខាន់ជាងគេបំផុតសម្រាប់សង្កាត់អឺរ៉ុបហ្នឹងគឺប៉ោះប្រៃសណីនេះឯងហេតុអីបានជាប៉ោះប្រៃសណីហ្នឹងវាជាកន្លែងសំខាន់សម្រាប់សង្កាត់អឺរ៉ុបគឺដោយសារតែជនជាតិអឺរ៉ុបគាត់ឃ្លាតឆ្ងាយពីលំនៅឋានរបស់គាត់ហើយមកធ្វើការនៅស្រុកខ្មែរអញ្ចឹងគាត់ត្រូវការតាក់ទងជាមួយនឹងក្រុមគ្រួសាររបស់គាត់អញ្ចឹងហើយគេត្រូវកសាងប៉ោះប្រៃសណីមួយដើម្បីឲ្យគាត់មានការងាយស្រួលក្នុងការទំនាក់ទំនងជាមួយនឹងគ្រួសារសាច់ញាតិរបស់គាត់នៅស្រុកនោះបាទបាទសង្កាត់ទី2ហ្នឹងគឺគេហៅថាសង្កាត់ចិនបាទសង្កាត់ជនជាតិចិនហើយសង្កាត់ជនជាតិចិនដូចថាយើងដឹងហើយថារាជធានីភ្នំពេញជារាជធានីនៃការធ្វើពាណិជ្ជកម្មអញ្ចឹងទេពាណិជ្ជករចិនហ្នឹងគាត់មកធ្វើពាណិជ្ជកម្មនៅក្នុងស្រុកខ្មែរហ្នឹងហើយគាត់រស់នៅច្រើនទៅច្រើនទៅទៅក៏រាជការសម័យនោះក៏បង្កើតទៅជាសង្កាត់មួយហៅថាសង្កាត់ជនជាតិចិនដែលយើងគិតចាប់ពីផ្សារចាស់ហ្នឹងមករហូតមកដល់វាលប្រមានយើងហ្នឹងបាទទាំងអស់ហ្នឹងគឺជាសង្កាត់ជនជាតិចិនហើយយើងឃើញហើយនៅក្នុងសង្កាត់ជនជាតិចិនហ្នឹងអ្វីដែលសំខាន់ជាងគេគឺការកកកាត់ផ្សារបាទមានការមានផ្សារច្រើនណាស់យើងមានផ្សារចាស់យើងមានផ្សារកណ្ដាលក្រោយមកទៀតយើងបង្កើតផ្សារធំថ្មីគឺនៅក្នុងបរិវេណរបស់សង្កាត់ជនជាតិចិនហ្នឹងអេដេឡៃសង្កាត់ទី3ហ្នឹងគឺចាប់ពីវាលប្រមានហ្នឹងទៅខាងត្បូងទៅមានព្រះបរមរាជវាំងនៅក្នុងនេះគឺសង្កាត់ជនជាតិខ្មែរបាទសង្កាត់ជនជាតិខ្មែរដែលជាសង្កាត់មួយមានជនជាតិខ្មែរនោះនៅច្រើនបាទអញ្ចឹងហើយនៅក្នុងសង្កាត់ជនជាតិខ្មែរហ្នឹងតើមានអ្វីជាសំខាន់ជាសញ្ញាសម្គាល់សំខាន់សម្រាប់សម្គាល់ថានេះជាសង្កាត់ជនជាតិខ្មែរគឺសាលារៀនបាទគឺសាលារៀនជាឃើញមានព្រះបរមរាជវាំងជាឃើញមានសាលារៀនដែលបង្កើតឡើងនៅក្នុងបរិវេណរបស់សង្កាត់ជនជាតិខ្មែរហ្នឹងអញ្ចឹងហើយបានជាគេជ្រើសរើសយកទីតាំងហ្នឹងទីតាំងសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈសប្តាហ៍ថ្ងៃហ្នឹងធ្វើជាសាលាសិល្បៈខេមរៈកាលពីដើមឡើយនោះបាទអញ្ចឹងទៅពេលណានៅមានការដូរឈ្មោះពីសាលាសិល្បៈខេមរៈមកជាសាលារចនាពូសប្តាហ៍នេះគឺភាគច្រើនខ្ញុំឃើញសាធារណជនយើងមួយចំនួនបើនិយាយពីនឹងសាលារចនាគឺពួកគាត់ស្គាល់ក៏ប៉ុន្តែបើសិនជានិយាយអំពីសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដូចជាមិនសូវស្គាល់ប្រមាណទេតាគឺដូចបានបញ្ជាក់ជូនហើយថាពេលដែលយើងបង្កើតសាលានឹងដំបូងយើងមិនហៅថាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈទេយើងហៅថាសាលាសិល្បៈខេមរៈបាទពេលដែលសាលាសិល្បៈខេមរៈនោះបានបង្កើតឡើងហ្នឹងគឺដោយសារយើងអត់ទាន់មានលក្ខណៈគ្រប់គ្រាន់ជាសកលវិទ្យាល័យហើយម្យ៉ាងទៀតជាសាលាដែលបង្កើតឡើងដំបូងអញ្ចឹងទេយើងក្នុងលក្ខណៈជាសាលាហ្នឹងគឺយើងបដិបដាទៅលើជំនាញដែលជាជំនាញជាចាំបាច់ណាជំនាញជាសារវ័នដែលយើងមានស្រាប់ផងដែលយើងមានសាស្ត្រាចារ្យធនធានសាស្ត្រាចារ្យស្រាប់ផងហើយជាជំនាញដែលតាក់ទងទៅនឹងវប្បធម៌អរិយធម៌របស់ខ្មែរយើងផងដោយបានបញ្ជាក់ជូនខាងដើមខ្លះៗមកហើយថាធនធានសាស្ត្រាចារ្យដែលយើងមកបដិបដានៅសាលាសិល្បៈខេមរៈហ្នឹងគឺជាសាស្ត្រាចារ្យដែលយើងអញ្ជើញគាត់ពីក្នុងព្រះបរមរាជវាំងមកបាទ
ក្នុងនោះយើងឃើញមានយើងឃើញមានលោកអុកញ៉ា3នាក់ដែលសំខាន់ដែលមកជួយប្រដបដានឹងដំបងគេក្នុងនោះមានលោកអុកញ៉ាទេពនិមិត្តធិបាទលោកអញ្ញាទេពនិមិត្តធិកាលនោះលោកជាស្ថាបត្យករខ្មែរយើងដ៏ល្បីណាស់ដែលធ្វើការនៅក្នុងព្រះបរមរាជវាំងហើយមានការជួយមានការកសាងសំណង់ផ្សេងៗនៅក្នុងព្រះបរមរាជវាំងនោះផងដែរលោកទេពនិមិត្តធិហ្នឹងលោកនឹងសហការីរបស់លោកហ្នឹងគឺលោកវិចិត្រជាបាទលោកវិចិត្រជាហ្នឹងគាត់ជាជាងគំនូរដ៏ល្បីល្បាញដែរហើយគាត់ទាំងពីរអ្នកហ្នឹងគាត់សហការគ្នាដល់គូគំនូរនៅលើថៃនៃវិហារប្រកែមរកតដែលយើងឃើញសប្តាហ៍ហ្នឹងលោកនឹងគាត់ជាធនធានសាស្ត្រាចារ្យដែលមកជួយបណ្ដុះបណ្ដាលនៅក្នុងសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈយើងកាលពីនៅជាសាលាខេមរៈបាទសាលាសិល្បៈខេមរៈនោះហើយក្រៅពីនឹងទៀតយើងឃើញថាវាមានហេតុផលមួយទៀតដែរដែលតាក់ទងជាមួយនឹងសាលាយើងនឹងគឺការកសាងប្រាសាទខេមរិនប្រវត្តិនៃការកសាងប្រាសាទខេមរិនការកសាងប្រាសាទខេមរិននឹងដោយសារគោលបរិយាតម្រេះរបស់ព្រះបាទស៊ីសុវត្ថិព្រះអង្គចង់បង្កើតឲ្យមានជាប្រាសាទខេមរិនមួយជាព្រះតំណាក់របស់ព្រះអង្គក៏ប៉ុន្តែកាលនោះរជ្ជកាលរបស់បារាំងនឹងបានស្នើសុំការប្លង់នៃការកសាងប្រាសាទខេមរិននឹងទៅដល់ព្រះរាជវាំងថៃហើយព្រះរាជវាំងថៃនេះដោយសារគេយល់ឃើញថាគេមិនចង់ឲ្យខ្មែរយើងមានគំរូប្លង់ស្ថាបត្យកម្មតាមបែបគេឬក៏ចម្លងតាមម៉ូដែលរបៀបគេអញ្ចឹងទៅក៏ខាងថៃនឹងគេមិនអនុញ្ញាតទេគេមែនទែនទៅការស្នើសុំគម្រោងនៃការកសាងប្រាសាទខេមរិននឹងតាំងពីឆ្នាំ1921ក្រមព្រះរាជតម្រិះរបស់បកណាសម្តេចព្រះស៊ីសុវត្ថិក៏ប៉ុន្តែមិនបានកសាងនៅក្នុងពេលនោះទេដោយសារមានការអាក់ខានពីការរារាំងនៃការនៃការសម្រេចទៅលើគម្រោងប្លង់នោះពីព្រះរាជវាំងរបស់ថៃម្ល៉េះហើយក្រោយមកទៀតប្រហែលក្នុងឆ្នាំ1931បានប្រាសាទខេមរិននឹងបានធ្វើការសាងសង់បានសម្រេចធ្វើការសាងសង់ហើយពេលនោះគឺសិល្បករស្ថាបត្យករដែលទៅកសាងប្រាសាទខេមរិននឹងគឺស្ថាបត្យករខ្មែរយើងស្ថាបត្យករខ្មែរយើងដែលមានចំណេះជំនាញខាងផ្នែកស្ថាបត្យកម្មរបស់ខ្មែរយើងហើយនោះជាមូលហេតុមួយផ្សេងទៀតដែលនាំឲ្យយើងពង្រឹងការបណ្ដុះបណ្ដាលនៅក្នុងសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈនឹងដោយផ្ដោតទៅលើអ្វីដែលជាលក្ខណៈរបស់ជាតិយើងសួរថាតើសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈដែលសាលាខេមរៈសិល្បៈខេមរៈដែលคล้ายមកជាសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈនឹងគឺពីពេលណាមកគឺតាមពិតទៅគឺដោយសារយើងពង្រឹងឧត្តមភាពរបស់ខ្លួនយើងតិចម្ដងលុះមកដល់ក្នុងឆ្នាំ1965បាទឆ្នាំ1965ក្នុងរាជបកូណាប្រសិទ្ធនុព្រះបរមរតនកោដ្ឋនៃយើងព្រះអង្គបានសម្រេចថានឹងត្រូវបង្កើតសាលាខេមរៈហ្នឹងឲ្យសាលាសិល្បៈខេមរៈហ្នឹងឲ្យទៅជាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបាទលហើយយើងមានចាប់ពីពេលនោះមកយើងចាប់ផ្ដើមមានមុខវិជ្ជាមានធនធានមនុស្សមានអីត្រឹមត្រូវដែលអាចនឹងខ្លាយខ្លួនឲ្យទៅជាសកលវិទ្យាល័យបានហើយមុខវិជ្ជាដែលយើងបដិបដានៅពេលនោះគឺមាន5វិស័យបាទទី1គឺខាងវិស័យសិល្បៈសូនរូបបាទដែលយើងធ្លាប់មានធនធានពីដើមមកកាលពីយើងនៅជាសាលាសិល្បៈខេមរៈហ្នឹងយើងមានធនធានសាស្ត្រាចារ្យយើងមានអីគ្រប់គ្រាន់មកហើយហ្នឹងកាន់តែច្រើនហើយយើងក៏បង្កើតទៅជាមហាវិទ្យាល័យសិល្បៈសូនរូបបាទហើយក្រោយមកទៀតយើងក៏មានក្រោយពីនោះយើងក៏មានមហាវិទ្យាល័យសិល្បៈនាដសាសបាទសិល្បៈនាដសាសយើងបានដឹងហើយថាផ្នែករបាំក្តីផ្នែកតូរតន្ត្រីក្តីហ្នឹងគឺថាយើងមានធនធានមករួចទៅហើយពួកអីវាជាវិស័យមួយដែលមានមូលដ្ឋានកាលពីយើងនៅជាសាលាសិល្បៈខេមរៈនោះមក
បាទមហាវិទ្យាល័យទី3គឺដូរតន្ត្រីនេះឯងបាទបាទមហាវិទ្យាល័យមួយទៀតគឺស្ថាបត្យកម្មនិងនគរូបនីយវិទ្យាមហាវិទ្យាល័យនេះយើងបង្កើតឡើងដែរកាលពីមុននៅជារោងជាងនៅជារោងជាងជាយើងការយើងបណ្ដុះបណ្ដាលពីដើមមកនៅជារោងជាងក៏ប៉ុន្តែក្រោយមកយើងប្រែក្លាយទៅជាមហាវិទ្យាល័យស្ថាបត្យកម្មនិងនគរូបនីយវិទ្យាបាទហើយនឹងយើងបន្ថែមមហាវិទ្យាល័យមួយថ្មីទៀតគឺមហាវិទ្យាល័យបុរាណវិទ្យាបាទដោយសារពេលនោះយើងឃើញថាស្រុកខ្មែរយើងមានការស្រាវជ្រាវពីសំណាក់ជនអឺរ៉ុបច្រើនបាទជនជាតិអឺរ៉ុបច្រើនគឺយើងបានដឹងហើយថាប្រវត្តិប្រាសាទក្តីប្រវត្តិសិល្បៈក្តីប្រវត្តិអាយុធម៌របស់ខ្មែរយើងក្តីគឺភាគច្រើនតែជនជាតិបរទេសទេគាត់ធ្វើការសិក្សាស្រាវជ្រាវកន្លងមកដល់អញ្ចឹងទេរហូតមកដល់ឆ្នាំ1965ហ្នឹងដល់យល់ឃើញថាខ្មែរចាំបាច់ត្រូវតែមានការស្រាវជ្រាវដោយខ្លួនឯងមិនត្រូវពឹងពាក់បរទេសតទៅទៀតទេអញ្ចឹងហើយយើងទៅបង្កើតមហាវិទ្យាល័យមួយហៅថាមហាវិទ្យាល័យបុរាណវិទ្យាបាទមហាវិទ្យាល័យបុរាណវិទ្យានេះគឺក្នុងបំណងពង្រឹងការស្រាវជ្រាវអំពីអត្តសញ្ញាណរបស់ជាតិខ្លួនដោយជនជាតិខ្មែរខ្លួនឯងបាទអញ្ចឹងហើយបានជាយើងចាប់ពីពេលនោះមកយើងពង្រឹងវិស័យបុរាណវិទ្យានេះហើយយើងបានធ្វើការសិក្សាស្រាវជ្រាវទៅលើទីតាំងបុរាណស្ថានមួយចំនួនច្រើនរហូតដល់យើងអាចយល់ដឹងអំពីឬគល់នៃវប្បធម៌អយុធសិល្បៈរបស់ខ្មែរយើងបាទពីមុនមកយើងឃើញថាឯកសារភាគច្រើនគឺជាឯកសារដែលសរសេរដោយជនជាតិបរទេសមានជនជាតិបារាំងជាឧទាហរណ៍អញ្ចឹងហើយបានជាយើងឃើញថាពេលដែលយើងចង់ដឹងពីអយុធខ្មែរយើងទៅរៀនពីឯកសារដែលសរសេរជាភាសាបារាំងក៏ប៉ុន្តែបន្តិចម្ដងយើងចង់ឲ្យអ្នកស្រាវជ្រាវខ្មែរយើងមានលទ្ធភាពស្រាវជ្រាវអំពីសាវតារបស់ខ្លួនស្រាវជ្រាវអំពីអត្តសញ្ញាណរបស់ជាតិខ្លួនដោយខ្លួនឯងមិនចាំបាច់ពឹងបរទេសតទៅទៀតទេបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយប្រសាសន៍របស់លោកសាស្ត្រាចារ្យបានលើកឡើងខាងដើមអញ្ចឹងសាកលវិទ្យាល័យភូមិវិចិត្រសិល្បៈក្រៅពីដូឈ្មោះចេញពីសាលាសិល្បៈខេមរៈគឺមានការបណ្ដុះបណ្ដាលទៅលើជំនាញចំនួន5ហើយជាក់ស្ដែងខ្ញុំជឿជាក់ថាប្រហែលជាទស្សនិកជនយើងមួយចំនួនចង់ដឹងអំពីជំនាញមួយមួយតើមានការសិក្សាស៊ីជម្រៅក្នុងក្របខ័ណ្ឌបែបណានោះកម្មវិធីនីតិវប្បធម៌នឹងលើកយកមកពិភាក្សាដោយឡែកតកតងទៅនឹងជំនាញមួយមួយសំណួររបស់ខ្ញុំជាចុងក្រោយនេះតើជាសំណួរដោយផ្ដោតសំខាន់ទៅលើសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែររហូតមកដល់ពេលបច្ចុប្បន្ននេះថាតើសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនឹងមានការបណ្ដុះបណ្ដាលទៅលើជំនាញឯកទេសអ្វីឬក៏រក្សានៅជំនាញទាំង5កន្លងមកដែលយើងធ្លាប់មានប្រវត្តិពីសាររបស់ពីខាងដើមមកបាទបាទបាទអរគុណសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈការដែលយើងទទួលបាននៅឈ្មោះជាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហ្នឹងពីបកូណាព្រះបរមរតនកោដ្ឋក្នុងឆ្នាំ1965មកហ្នឹងយើងក៏ព្យាយាមពង្រឹងបាទយើងក៏ព្យាយាមពង្រឹងឧត្តមភាពរបស់ខ្លួនយើងដែរប៉ុន្តែជំវិញទៅលើមុខជំនាញដែលយើងធ្លាប់មានកន្លងមកគឺវិស័យទាំង5ហ្នឹងបាទលហើយយើងឃើញថាយើងបណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យទាំង5ហ្នឹងតាំងពី1965រហូតមកដល់ឆ្នាំ1975ហើយពេលនោះក្រោយឆ្នាំ1975មកយើងបានដឹងហើយថាមិនមែនតែសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈទេសាកលវិទ្យាល័យដទៃផ្សេងទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយនឹងប្រទេសទាំងមូលក៏បានធ្លាក់ក្នុងការគ្រប់គ្រងរបស់របបកម្ពុជាប្រជាធិបតេយ្យដែលមានលោកប៉ុលពតជាមេដឹកនាំហើយនៅពេលនោះគឺថាសាកលវិទ្យាល័យទាំងអស់ត្រូវបានបិទទ្វាររួមទាំងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផងដែរគឺយើងអត់មានបានបើកទ្វារបណ្ដុះបណ្ដាលនិស្សិតតទៅទៀតទេប៉ុន្តែក្រោយពីនោះមកបាទក្រោយពីឆ្នាំ1979មកនៅក្នុងឆ្នាំ1980ដោយសារការស្រឡាញ់ជំនាញរបស់សិល្បករសិល្បៈខ្មែរយើងអ្នកស្រាវជ្រាវខ្មែរយើងដែលលោកនៅសល់រស់រៀនជីវិត
ពីរបបប៉ុលពតមកលោកក៏ត្រឡប់មកវិញបាទលោកក៏ត្រឡប់មកវិញហើយលោកស្រឡាញ់សាលាខ្លួនឯងលោកស្រឡាញ់ចំណេះចំណាញខ្លួនឯងលោកក៏អញ្ជើញមកសកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈនេះវិញហើយទៅលោកក៏រួមគ្នាបង្កើតឡើងក៏ប៉ុន្តែការបង្កើតដំបូងនោះដោយសារមានសាស្ត្រាចារ្យតិចតួចពេកដែលសល់ពីជំនាន់ប៉ុលពតមកហើយនិស្សិតក៏មិនទាន់មានចូលរៀនច្រើនក៏យើងបង្កើតនៅក្នុងឆ្នាំ1900ខែឧសភាឆ្នាំ1980យើងបង្កើតជាសាលាមួយហៅថាសាលាមធ្យមវិចិត្រសិល្បៈបានសាលាមធ្យមវិចិត្រសិល្បៈគឺក្នុងកម្រិតមួយដែលយើងមិនទាន់អាចទៅជាសកលវិទ្យាល័យបានទេបាទបាទអញ្ចឹងលោកគ្រូអ្នកគ្រូនោះក៏ខំបដិបដាយុវជនខ្មែរយើងក្នុងវិស័យវប្បធម៌វិចិត្រសិល្បៈនឹងតទៅទៀតរហូតដល់ថ្ងៃទី5ខែតុលាឆ្នាំ1988បានរាជរដ្ឋាភិបាលរដ្ឋាភិបាលជំនាន់នោះលោកបានបង្កើតសាលាមធ្យមវិចិត្រសិល្បៈនោះឲ្យទៅជាសកលវិទ្យាល័យក៏ប៉ុន្តែយើងហៅថាសកលវិទ្យាល័យវិចិត្រសិល្បៈព្រោះដោយសារបរិបទនយោបាយនៅក្នុងសម័យនោះយើងមិនទាន់អាចមានយើងមិនទាន់អាចប្រើពាក្យថាភូមិមិនវិចិត្រសិល្បៈបានទេព្រោះយើងនៅក្នុងរបបគ្រប់គ្រងមួយដែលមិនមែនជារបបប្រជានិយមបាទអញ្ចឹងយើងហៅសាលាយើងថាសកលវិទ្យាល័យវិចិត្រសិល្បៈហើយយើងចាប់ផ្ដើមបរិបណ្ដានិស្សិតទៅលើ5ជំនាញដូចកាលពីសម័យមុនអញ្ចឹងដែរបាទមានស្ថាបត្យកម្មមានបុរាណវិទ្យាមានសិល្បៈសូនរូបមានមហាវិទ្យាល័យតូរតន្ត្រីនិងមានមហាវិទ្យាល័យនាតសាស្ត្របាទទាំងអស់គ្នានោះគឺថាយើងបង្កើតឡើងវិញឲ្យដូចជាទម្រង់ដើមរបស់យើងអញ្ចឹងហើយយើងបដិបដាព្យាយាមបដិបដានិស្សិតទៅតាមលទ្ធភាពដែលយើងអាចធ្វើបានក្រោយមកទៀតយើងឃើញថានៅក្នុងថ្ងៃទី14ខែតុលាឆ្នាំ1996ដោយសារពេលនោះក្រោយការបោះឆ្នោតសកលឆ្នាំ1993យើងក៏ដូរប្រទេសយើងក៏ប្រកាន់នៅរបបប្រជានិយមឡើងវិញឡោះហើយពេលនោះក៏យើងបានទទួលសកលវិទ្យាល័យយើងបានទទួលឈ្មោះថាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដោយការសម័យដើមឡើងវិញបាទហើយក៏យើងព្យាយាមនៅតែរក្សាអត្តសញ្ញាណរបស់យើងទៅដែរគឺថាយើងបដិបដាឲ្យនិស្សិតនៅក្នុងវិស័យទាំង5ដូចបានបញ្ជាក់ជូនខាងដើមអញ្ចឹងបាទសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីឃើញថាកិច្ចពិភាក្សាយើងនៅពេលនេះក៏ឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំបានសង្ឃឹមនឹងជឿជាក់ថាទស្សនិកជនរបស់យើងមួយចំនួនក៏បានជ្រួតជ្រាបអំពីសារប្រវត្តិក៏ដូចជាសាវតានៃការបង្កើតនៅសកលវិទ្យាល័យភូមិវិចិត្រសិល្បៈដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាចុងក្រោយថាតើលោកគ្រូមានជាសំណុំពរអ្វីដែរទេបាទដោយសារតែសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈជាសកលវិទ្យាល័យមួយមានលក្ខណៈខុសពីសកលវិទ្យាល័យដទៃផ្សេងទៀតតែខុសពីនោះខ្ញុំចង់និយាយថាមានលក្ខណៈជាតិនិយមច្រើនជាងបាទច្រើនជាងសកលវិទ្យាល័យដទៃផ្សេងទៀតដូចជាសកលវិទ្យាល័យដទៃផ្សេងទៀតលោកចាប់អារម្មណ៍រឿងសេដ្ឋកិច្ចរឿងហិរញ្ញវត្ថុរឿងពាណិជ្ជកម្មរឿងអីដទៃផ្សេងទៅក៏ប៉ុន្តែសកលវិទ្យាល័យនេះជាសកលវិទ្យាល័យដែលផ្ដោតការបដិបត្តិទៅលើអត្តសញ្ញាណរបស់ជាតិវិស័យសិល្បៈវប្បធម៌របស់ជាតិម្ល៉េះហើយវិស័យសិល្បៈវប្បធម៌របស់ជាតិនេះបើយើងគិតពីការស្រូបនិស្សិតចូលមកគឺថាមិនបានច្រើនដោយទីផ្សាររបស់សាកលវិទ្យាល័យនឹងមិនបានទូលំទូលាយដោយសាកលវិទ្យាល័យដទៃផ្សេងទៀតទេម្ល៉េះហើយខ្ញុំបាទចង់ស្នើសុំថាសូមឲ្យរាជរដ្ឋាភិបាលឬក៏ស្ថាប័នដែលពាក់ព័ន្ធទាំងអស់សូមមេត្តាជួយជ្រោមជ្រែងយកចិត្តទុកដាក់ក្នុងការបដិបត្តិបើសិនណាបើយើងមិនមានសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនេះទេប្រហែលជាអត្តសញ្ញាណជាតិរបស់យើងក៏មិនមានផងដែរបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយសប្តាហ៍នេះសកលវិទ្យាល័យខំប្រឹងបាទខំប្រឹងតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានដើម្បីនឹងតេទៀងការចាប់អារម្មណ៍របស់យុវជនយុវនារីខ្មែរយើងសប្តាហ៍នេះឲ្យចូលមកសិក្សានៅទីនេះ
តាមលទ្ធភាពដែលខ្លួនឯងអាចធ្វើទៅបានហើយប៉ុន្តែយើងក៏មិនពង្រីកកតោពេកដែរក្រៅតែពីយើងខំខិតខំដោយខ្លួនឯងនេះយើងក៏ពឹងផ្អែកទៅលើស្ថាប័នអន្តរជាតិមួយចំនួនធ្វើជាដៃគូនៅក្នុងការអភិវឌ្ឍសកលវិទ្យាល័យយើងផងដែរហើយសប្តាហ៍នេះយើងពង្រឹងខ្លួនយើងពីលក្ខណៈជាជាតិជាតិតុបនីយកម្មតាមបែបលក្ខណៈរបស់ជាតិការបដិបត្តិតាមបែបលក្ខណៈជាតិឲ្យទៅជាការបដិបត្តិតាមបែបលក្ខណៈអន្តរជាតិនិងតំបន់ណាដើម្បីឲ្យនិស្សិតពីក្នុងពីមិនមែនតែនិស្សិតខ្មែរទេឲ្យនិស្សិតពីក្នុងតំបន់អាស៊ានហើយនិងនិស្សិតអន្តរជាតិដទៃផ្សេងទៀតចូលមកសិក្សាបានបាទចូលមកសិក្សាបានដើម្បីឲ្យអ្នកទាំងអស់គ្នានោះគេស្គាល់ថាអ្វីទៅជាអត្តសញ្ញាណជាតិរបស់ខ្មែរយើងនៅវិស័យសិល្បៈវិស័យវប្បធម៌របស់ខ្មែរយើងវាមានលក្ខណៈបែបម៉េចកាលណាគេស្គាល់គេស្រឡាញ់គេក៏ជួយថែរក្សាជំនួសយើងផងដែរបាទឬក៏ជួយសហការជាមួយយើងដើម្បីធ្វើឲ្យវប្បធម៌ខ្មែរយើងមានការរីកលូតលាស់ស្មើមុខស្មើមាត់ជាមួយនឹងវប្បធម៌របស់មនុស្សជាតិដទៃផ្សេងទៀតនៅលើសកលលោកនេះផងដែរបាទសូមអរគុណចំពោះលោកសាស្ត្រាចារ្យភេសិដ្ឋាដែលជាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈហើយលោកក៏ជាគ្រូរបស់ខ្ញុំម្នាក់ដែរហើយសូមអរគុណចំពោះលោកគ្រូដែលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការបដិបដាលទៅលើសិស្សនិស្សិតយើងមួយចំនួនដើម្បីចូលរួមចំណែកក្នុងការថែរក្សានៅអ្វីដែលជាមរតកវប្បធម៌ដ៏ល្អផូរផង់នៃជាតិរបស់យើងហើយសូមគ្រប់ជូនពរលោកគ្រូសូមឲ្យមានសុខភាពល្អដើម្បីបន្តបំពេញបេសកកម្មដ៏មានអត្ថន័យរបស់លោកគ្រូក្នុងការផ្ទេរនូវចំណេះដឹងជូនដល់បងប្អូននិស្សិតរបស់យើងជាបន្តទៀតហើយបច្ចុប្បន្នពេលបើតែលោកគ្រូជាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈក៏ប៉ុន្តែលោកគ្រូមិនភ្លេចកាតព្វកិច្ចរបស់លោកគ្រូក្នុងការបង្រៀនលើជំនាញអបុរាណវិជ្ជានោះទេហើយអបុរាណវិជ្ជានេះគឺជាជំនាញមួយដែលស៊ីជម្រៅណាស់ដែលយើងអាចដឹកអំពីសារបានទាំងឡាយតាក់ទងទៅនឹងប្រវត្តិរបស់ប្រទេសកម្ពុជារបស់យើងប្រវត្តិនៃការរស់នៅប្រវត្តិនៃសិល្បៈទាំងឡាយរបស់នោះឯងសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារពេលវេលានៃកម្មវិធីមានកំណត់នីតិវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឈានចូលមកដល់ទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការយាងទតនិងទស្សនានៅកម្មវិធីនេះកម្មវិធីនីតិវប្បធម៌នឹងវិលមកជួបសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីនៅថ្ងៃប្រហោះសប្តាហ៍ក្រោយនៅពេលវេលានឹងមកដល់នៅក្នុងនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពគ្នា